ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះបានមកដល់តែជើងឆ្លាក់មួយទៀតបងប្អូនសមញ្ញយកតែជាងចាស់នេះតួអង្គយកមកទុកឲ្យគាត់ឆ្លាក់មកលំនាំបែបនេះព្រោះមានភ្ញៀវគាត់នៅខាងកាចេះគាត់ផ្ញើឈើមកឆ្លាក់កចាយមួយដូចជាប្រម៉ែធនីមួយប្រម៉ែនេះមួយយកមកគាត់ឆ្លាក់ឃើញប្រភពអញឹមស្អាតទម្រង់ស្អាតកំចាយមាននិយាយទៅមុខធ្វើដូចគ្នាទេខ្លះធ្វើមុខចេះខ្លះធ្វើមុខចុះប៉ុន្តែយើងឃើញមុខនេះសមស្អាតយើងយកគាត់ធ្វើគំរូតាមបែបនេះទៅបាទនេះរបស់ភ្ញៀវកំងសាងពីបញ្ញាក្អែកកទួតព្រៃមួយអង្គតែភ្ញៀវផ្សេងមួយទៀតក៏កំងអឺស្នែងក្បីខ្មៅអត់ឆ្លុះបាទពុតខ្ពមដៃ3គ្នាចាំមកដល់ផ្ទះពេញខ្ញុំនឹងថតលម្អិតបង្ហាញបាទជួបអនសាសនាតាំងចម្លាក់ដល់ពីម្សិលមិញហ្នឹងបាទម្សិលមិញមានភ្លុក5អង្គបាទ5អង្គអញ្ចឹងឯងផ្លាំ5អង្គភ្លុកនឹងចែចែ2អង្គភ្លុក3អង្គចាំមើលដល់ផ្ទះខ្ញុំនឹងបង្ហាញបងអូនតាមទៅទៀតនេះទុកគំរូគាត់យកឆ្លាក់តាមមួយញ៉ាំស្រស់ញ៉ាំត្រឡប់ដល់ផ្ទះបងប្អូននេះចម្លាក់ខ្ញុំតែយកមិញហើយនេះចម្លាក់ពីម្សិលមិញ5អង្គតែមួយអង្គទុកឲ្យតេះជាងគាត់ឆ្លាក់គំរូដូចអញ្ចឹងណាព្រោះមានអ្នកនៅកាចេះគេកំងតួអង្គខ្ចាយដែរយើងយកគំរូឆ្លាក់តាមតួអង្គទៅមើលទៅស្អាតហើយនេះចាយ4អង្គខ្ញុំឆ្លាក់បាទការផ្សារមុននោះគេយក2អង្គសល់2អង្គនេះបាទសាច់ចាយប៉ុណ្ណោះចោលពណ៌ណាមើលកណេះមួយណាសាំងពីចាយដែរនេះបងនេះបាទនេះសាច់ចាយគាត់ថានេះយើងទៅព្រេងនេះមិនតាន់ត្រូវព្រេងចឹងហើយសូមថ្វាយព្រេងមកមុនបន្តិចបាទទាំងអង្គនេះរបស់គេកំងនេះអឺសាងពីបញ្ញាក្អែកកទួតព្រៃហើយនឹងសាងពីស្នែក្បីខ្មៅអត់ធ្លុះនេះផ្ញើទៅខាងកំពង់សោមបញ្ចុះឃ្លៀបអត់ធ្លុះជន់គាត់មួយនេះបងណាឃ្លៀបបានតែបញ្ចុះទេអត់បានឆ្លាក់ទេនេះនៅស្រោបអ៊ីនដុកជន់គាត់ទៀតបាទសូមថ្វាយព្រេងឲ្យមុនបន្តិចព្រោះម្សិលមិញទៅយកតែជើងឆ្លាក់អត់តន់ថ្វាយទេតួអង្គកចាយទូចទេនេះស្រោបផ្លាស្ទិកបងណាដាក់មកឈុតជាមួយគូកចាយខ្ញុំនោះគូកចាយខ្ញុំនោះមានតែខ្នាតអង្គុយប៉ុណ្ណឹងលឿលួងនេះប្រែពណ៌ស្អាតបាទនេះប្រភេទភ្លុកដូននឹងពួនណាសំចំមកបតោកតានេះជាមួយនឹងតួអង្គកណេះនេះបាទកមួនជួយឲ្យលើបលោមានសំណើបងណាខ្ញុំបាទស្លផ្ទាល់ស្លពីបាទប្រេងដូងហើយនឹងកមួនខ្មុំនឹងសាច់ញំពួននឹងសាច់ភ្លុកខុសគ្នាបងណាសាច់ញំពួនក៏គ្រាប់យ៉ាងសាច់គ្រាប់យ៉ាងណាក៏ហមណាពីអង្គនេះបាទដើមជាមួយគ្នាយើងកាត់មកពូកណាតួអង្គទូចជាងឆ្លាក់វែងបាទត្រូវខ្នាតទេអញ្ចឹងទូចជាងធ្វើតួអង្គខ្លីដែរបើមានទំហំធំឆ្លាក់វែងត្រូវតាមរូបតាមរាងតាមមានបងទូចទូចតែទូចច្បាស់មិនទូចទូចប្រឡំបកៅបាទទូចទូចច្បាស់រៀមដៃមានអីច្បាស់ច្បាស់ជូនហើយសម្រាប់ពុកម៉ែបងប្អូនដែលមានរូបចង់ផ្ញើឆ្លាក់ខ្ញុំទទួលចម្លាក់បងណាពីថ្មក្តីពីបញ្ញាក្អែកក្តីពីឈើខ្លឹមក្តីបាទខ្នាតបតោងខ្សែកខ្នាតមួយទឹកជាងពីរទឹកក៏ឆ្លាក់បានណាក៏ឆ្លាក់បានដែរតែតែខ្ពស់2ម៉ែត្រឬក៏1ម៉ែត្រកន្លះហ្នឹងនឹងយូកាកណាឆ្លាក់តួអង្គធំធំហ្នឹងយូកាតូចតូចបងណាយូចាំខ្ញុំអត់ទទួលជាងចាស់ខ្ញុំគាត់គាត់ធ្លាប់ឆ្លាក់ប្រភេទថ្មបាទកម្ពស់2ម៉ែត្រ2ម៉ែត្រជាងគាត់ធ្លាប់ដែរតែឥឡូវគាត់ឈប់ហើយឆ្លាក់ធំឥឡូវគាត់ចាក់តួអង្គតាមតោងសេកទេបាទធំធំវាហុយពេកណាឆ្លាក់ថ្មហុយចូលច្រមុះចូលអីហើយបញ្ជាក់បងប្អូនតួអង្គនេះមានម្ចាស់ហើយតួអង្គនេះខ្ញុំឆ្លាក់បាទឆ្លាក់ទុកឲ្យបងប្អូនមើលទឹកដៃមួយអង្គមួយអង្គបងប្អូនណាគាត់ត្រូវការគាត់ស្រឡាញ់នឹងមានស្រាប់បងចាំខ្ញុំលាបព្រាងនេះអីរួចចាំខ្ញុំថតបងប្អូនសារមើលបញ្ជាក់តិចទៀតពីទឹកដៃតើធ្វើទៅហើយខ្ញុំត្រូវការផ្ញើជូនហើយនេះផ្ញើទៅខាងពងសំវាស្របអ៊ីណុកមួយអង្គគូស្របជូនណា មានចាំច្រើនអង្គទេចម្លាក់ឆ្លាក់ហើយមួយអង្គពីរអង្គគាត់ទៅយកជូនណាអត់មានចាំសរុបច្រើនអង្គទេឲ្យតែហើយផ្ញើជូនបងប្អូនហើយហើយនេះកម្មួនជូនគាត់មកខ្លងនេះជូនបងនេះកម្មួនអស់ហើយហ្នឹងអាទូចវិញស្លច្រើននេះខ្ញុំមកខ្វេះវាមកនេះអត់បានស្លទេឥឡូវសូមតការបង្ហាញបន្តិចបងណាពីបាទពពុតខ្វមបាទពុតខ្វមចម្លាក់ខាងខ្ញុំបាទគឺចោះខ្ញុំណាចោះប្រឡោះអញ្ចឹងបាទប្រឡោះកកហ្នឹងណាចោះអញ្ចឹងបាទប្រឡោះចំហៀងប្រឡោះពីមុខហ្នឹងចោះអញ្ចឹងឲ្យឃើញណាធម្មតាទូទៅបងប្អូនបិទមុខខ្លួនឯងមើលមិនដែរចិត្តកកងទេតែបិទមុខហ្នឹងគឺចំហកកហើយមែនអត់បាទអញ្ចឹងយើងឆ្លាក់ឲ្យលំនាំអញ្ចឹងទៅមើលទៅក៏វាឆ្លាស់កកមើលទៅក៏មួយយ៉ាងដែរណាតិចនិចជាងខុសគ្នាបន្តិចតិចអញ្ចឹងតែខុសបន្តិចហ្នឹងចាំមើលទៅវាពេញភ្នែកប៉ុណ្ណាហើយនេះតួអង្គជាវលីនិងតួអង្គកចាយបងមើលមើលទូចទេតែទូចមើលម្រាមដៃម្រាមជើងបាទដើមដៃបាទដើមដៃណាសិតមកបាទច្បាស់ច្បាស់បើបងប្អូនចង់ឃើញច្បាស់ចូល Telegram មកខ្ញុំនឹងថតបង្ហាញអូនបាត់ខ្លះទៀតបាទមកគូហើយពុតខ្ពមនេះមាន4អង្គគឺនៅសល់តែ2អង្គទេសំបីតែតូចប៉ុណ្ណឹងក៏ចោះផ្លោះជូនដែរណាផ្លោះទូចនេះណាផ្លោះចោះផ្លោះជូនអត់មានបិទផ្ចិតទេបាទតិចនិចតិចអញ្ចឹងបងប្អូនគាត់គ្រប់ត្រូវគាត់សារគាត់ពេញចិត្តលើទឹកដៃដែរមិនគាត់ពេញចិត្តទៅលើសារខ្ញុំអួតថាខ្ញុំខ្លាំងផ្កាយទេណាដោយសារគាត់ពេញចិត្តទៅលើទឹកដៃហើយតម្លៃគាត់អាចទូយកបានគាត់តែងតែជាវហើយហើយគាត់តែងតែផ្ញើរបស់គាត់ឆាក់បន្តតបអញ្ចឹងទៅតាមជាក់ស្ដែងបាទកណេះទូចកណេះធំបាទសាងវិចាយសាងវិចុកដោះនឹងពួនចម្លាក់ច្បាស់ច្បាស់បងប្អូននេះសាងភេទភេទផូស៊ីលបាទឈើខ្លាចជាថ្មមានធ្វើជាតិធ្វើបឿកទៀតណាបឿកកលៈនេះលចការកលៈបឿកច្បាស់ច្បាស់បងប្អូននេះសាងពីកៅស្លបាទនេះកណេះនេះកណេះបែបពីដើមអត់មានទ្រង់គ្រឿងទេនេះកណេះទ្រង់គ្រឿងមានពីរអង្គដែរអញ្ចឹងបញ្ជាក់បងប្អូនចម្លាក់នេះជាចម្លាក់ដែលខ្ញុំឆ្លៀតសាងបាទទុកបងប្អូនទស្សនាបងប្អូនពេញចិត្តលើអង្គណាបាទអាចចែកបានចំណែកពីរអង្គនេះខ្ញុំយកស្រោបផ្លាស្ទិកទេឲ្យគូជាមួយរបស់ខ្ញុំបាទរបស់ខ្ញុំមានឈរមួយអង្គុយមួយបាទរបស់ខ្ញុំនេះអាយ៉ាអធិស្ឋានមានអង្គុយទាំងពីរបាទនេះកំចាយនឹងស៊ីវលីនេះអញ្ចឹងខ្ញុំសាងតួអង្គឈរមួយទៀតដាក់មួយខ្សែកខ្ញុំបាទហ្នឹងចំណែកតួអង្គនៅខាងលើនោះអាហ្នឹងបងប្អូនឆ្លាញ់អាចសាក់សួរបានហើយខ្សែកក្លឹម7ស្អែកមកខ្ញុំតម្លើបាទនេះប្រហែលជា3 4 4ខ្សែ4ខ្សែដែរជុំនៅមួយក្របមួយក្របបងប្អូនប្រុសនៅខាងការកោងគាត់សំចៃទៅបាត់ហើយមួយក្របនោះបាទនេះសំមួយក្របនេះបាទជុំសុតស៊ីនបងណាជុំសុតតែប្រាប់បងប្អូនថាមានពីរស្រទាប់ប្រភេទសេរ៉ាមិចប្រភេទចាក់ឲ្យធ្វើអត់បានទេអាពីរស្រទាប់ហ្នឹងធ្វើមិនកើតហ្មងបាទនេះសាច់ចានហ្នឹងបាទចានស្រទាប់ស្ដើងនេះបងណាដាច់អាចារ្យមកមិនដល់សាច់ខ្នាងក្នុងបាទតាន់ច្រើនតាន់ច្រើនសំលៀងវែងនៅសំក្របហ្នឹងតែគូគាត់ហ្នឹងបងអូនខាងកាកោគាត់จะបាត់ហើយហើយចាក់តងទៅនឹងចម្លាក់នេះបងប្អូនចង់បានក៏ចាំចូលឆាតមកហើយអរគុណច្រើនសម្រាប់បងប្អូនដែលគាត់តែងតែគ្រប់ត្រូលទឹកដៃហាក់សម្បាតគាត់តែងតែមានរបស់ផ្ញើឆ្លាក់ហ្នឹងបាទគាត់តែងជឿទុកចិត្តបាទច្រើនផ្ញើមកនេះតែសន្ទុះនការគ្រប់ត្រូលមានច្រើនតាំងពី YouTube ចាស់ខូចប្រហែលដងឥឡូវមកដល់ YouTube ថ្មីទៀតគាត់នៅតែគ្រប់ត្រូលទៀតបងប្អូនអញ្ចឹងសូមអរគុណច្រើនហើយចម្លាក់អស់នេះដែរបើសិនជាបងប្អូនពេញចិត្តតួអង្គមួយណាបងប្អូនចាំចូល Telegram មកតម្លៃវាតាមរូបទៅតាមទឹកដើមស្រាងមួយមួយអរគុណច្រើនបងប្អូនសូមជម្រាបសូមអរគុណ។